យើងលើកឡើងតាក់ទងទៅនឹងរដ្ឋាភិបាលអង់គ្លេសវិញបានប្រកាសនៅជំហររបស់ខ្លួនថាខ្លួននៅតែបន្តផ្តល់ប្រព័ន្ធអនុគ្រោះពន្ធដល់ប្រទេសកម្ពុជាអាយដាមមានកំហែងអនុរដ្ឋលេខាធិការក្រសួងការបរទេសបានដឹងថាបន្ទាប់ពីលោកស្រី Heather Weller អនុរដ្ឋលេខាធិការសភានិងជារដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាស៊ីនិងប៉ាស៊ីហ្វិកនៃក្រសួងការបរទេសចក្រភពអង់គ្លេសបានជួបពិភាក្សាការងារជាមួយឧបនាយករដ្ឋមន្ត្រីប្រាក់សខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជានៅល្ងាចថ្ងៃទី17ខែកញ្ញាលោកស្រី Heather Weller បានបញ្ជាក់ថាទោះបីប្រទេសអង់គ្លេសចាក់ចេញពីសហភាពអឺរ៉ុបដោយជោគជ័យនោះអង់គ្លេសនឹងនៅតែបន្តផ្តល់ប្រព័ន្ធអនុគ្រោះពន្ធដល់ប្រទេសកម្ពុជានិងបណ្ដាប្រទេសអភិវឌ្ឍន៍តិចតួចផ្សេងទៀតផងដែរខ្ញុំមានការជឿជាក់ថាប្រសិនបើគាត់ផ្តល់នូវការអនុគ្រោះពន្ធដល់កម្ពុជានោះគឺជាចំណុចវិជ្ជមានមួយដ៏ល្អសម្រាប់ប្រទេសកម្ពុជាយើងហេតុអ្វីដោយសារប្រទេសអង់គ្លេសបច្ចុប្បន្ននេះបើសិនជាយើងគិតពីនៅក្នុងសហភាពសហគមន៍អឺរ៉ុបវិញបន្ទាប់ពីអាឡឺម៉ង់មកគឺគាត់ទី2ហើយដែលយើងនាំចេញទៅអឺរ៉ុបគឺអាឡឺម៉ង់នោះគឺជាង 1,000 លានហើយទៅអង់គ្លេសក៏ជាង 1,000 លានដែរដូច្នេះបើសិនបើយើងពិនិត្យមើលនៅពេលណាដែលគាត់ចេញពីសហភាពអឺរ៉ុបហើយគាត់នៅក្រៅគាត់នៅតែបន្តផ្ដល់ការអនុគ្រោះពន្ធដល់យើងខ្ញុំយល់ថាมันមានបញ្ហាអ្វីដល់ប៉ះពាល់ដល់សេដ្ឋកិច្ចយើងទេអាយដាមបានដឹងទៀតថាតំណែងដែលកម្ពុជានាំចេញទៅអង់គ្លេសរួមមានសម្លៀកបំពាក់ស្បែកជើងនិងកង់ជីផងដែរគណៈដឹកការនាំចេញត្រូវបានកាត់ជាទំហំទឹកប្រាក់មានប្រមាណជាង 1,000 លានដុល្លារសម្រាប់ពាណិជ្ជកម្មនាំចេញពីកម្ពុជាទៅសហគមន៍អឺរ៉ុបបន្ទាប់ពីអាឡឺម៉ង់គឺអង់គ្លេសជាប្រទេសទី2លើពីនេះការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធពីប្រទេសមហាអំណាចអង់គ្លេសនឹងក្លាយជាការរួមចំណែកជួយអភិវឌ្ឍកម្ពុជាហើយកម្ពុជានឹងទទួលបានផលប្រយោជន៍បន្ថែមទៀតកាន់តែច្រើនឡើងអាយដាមបានបន្ថែមថាជំនួយជាច្រើនរបស់ប្រទេសអង់គ្លេសបានជួយដល់ការអភិវឌ្ឍនិងកសាងកម្ពុជាមានដូចជាវិស័យអប់រំការដោះមីននិងសាលាក្ដីខ្មែរក្រហមជាដើម